តោះសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីចូលប្រើប្រាស់ website ស្មី SMM បានជាដំបូងយើងចូលទៅកាន់ Google របស់យើងយើង search smey.smm smey smm.com អញ្ចឹងយើងចុចលើវាមកតមកចេញតម្រងបែបនេះអញ្ចឹងបន្ទាប់មកអ្នកនរគ្នាមិនបាច់វែងឆ្ងាយទេអ្នកនរគ្នាចុចពាក្យថាcontact with Google វានឹងមកវានឹងអនុញ្ញាតឲ្យយើងចុះឈ្មោះមួយ email ហើយអញ្ចឹងអ្នកទាំងអស់គ្នាមាន mail មួយណាដាក់ mail មួយហ្នឹងទៅតែអត់ទាន់មានទេបង្កើតឲ្យ log email ចូល Google Chrome ណាអញ្ចឹងគឺយើងអាចចូលបានហើយគឺអាចចូលប្រើប្រាស់បានហើយដាក់លុយអីវិជាទិញអីបានធម្មតាហើយចំពោះការដាក់លុយដាក់អីគឺមានវីដេអូបញ្ជាក់ប្រាប់នឹងប្រាប់ហើយយើងអត់ពិបាកទេអរគុណវីដេអូប៉ុណ្ណឹងមានតែប៉ុណ្ណឹងសង្ឃឹមថាអ្នកនរគ្នានឹងយល់។